ចាំមើលថៃថ្លើមធំដល់កម្រិតណាប្រធានអាស៊ានមហាអំណាចសហរដ្ឋអាមេរិកមហាអំណាចចិននិងមហាអំណាចរុស្ស៊ីទាមទារឲ្យមានបទឈប់បាញ់រវាងកម្ពុជានិងថៃដើម្បីស្ដារសន្តិភាពឡើងវិញក្រោយពេលផ្ទុះសង្គ្រាមឡើងវិញដោយសារការឈ្លានពានពីសំណាក់យោធាថៃមកលើដែនអធិបតេយ្យភាពកម្ពុជាយ៉ាងកម្រោលលោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងជាប្រធានអាស៊ានផងនោះបានធ្វើការទំនាក់ទំនងមកថ្នាក់ដឹកនាំកម្ពុជានិងថៃដើម្បីសម្របសម្រួលឲ្យមានបទឈប់បាញ់ជាបន្ទាន់ក្នុងគោលបំណងបញ្ជៀសកុំឲ្យមានមនុស្សស្លាប់ឬរបួសពិការបន្ថែមលើនេះប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកដូណាល់ត្រាំក៏បានចូលមកសម្របសម្រួលសារជាថ្មីដោយលោកបានសន្ទនាជាមួយនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីថៃរួមទាំងនាយករដ្ឋមន្ត្រីម៉ាឡេស៊ីផងដែរក្រោយពេលបញ្ចប់ការសន្ទនាលោកអាន់វ៉ាបានប្រកាសពីវេលាកំណត់ឲ្យមានបទឈប់បាញ់ថ្មីថែមទាំងដាក់បញ្ចូលការត្រួតពិនិត្យតាមប្រព័ន្ធផ្កាយរណបរបស់សហរដ្ឋអាមេរិកផងដែរក៏ប៉ុន្តែប្រទេសថៃបានតាំងខ្លួនឯងជាបងធំដោយទាត់ចោលមិនអនុវត្តតាមការកំណត់នេះទេក្រោយពេលបរាជ័យរបស់លោកដូណាល់ត្រាំក្នុងការបដិផ្ដើមឲ្យមានបទឈប់បាញ់សារជាថ្មីមហាអំណាចចិនដែលជានាគនៅអាស៊ីក៏បានចេញមកសម្របសម្រួលដែរដោយនៅថ្ងៃទី15ខែធ្នូថ្លែងចេញពីទីក្រុងប៉េកាំងអ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រកាសថាប្រទេសចិនចង់ឲ្យភាគីកម្ពុជាថៃគោរពកិច្ចព្រមព្រៀងសន្តិភាពឡើងវិញដោយប្រទេសចិននឹងប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីជំរុញឲ្យប្រទេសទាំងពីរឈប់បាញ់គ្នានិងចរចារកសន្តិភាពឡើងវិញមិនទាន់អស់នោះទេមហាអំណាចរុស្ស៊ីវិញក៏បានទាមទារឲ្យកម្ពុជានិងថៃគោរពបទឈប់បាញ់ឡើងវិញហើយចូលតុចរចាដើម្បីពិភាក្សាដោយសន្តិវិធីរកដំណោះស្រាយដើម្បីបញ្ឈប់ការស្លាប់និងរបួសរបស់កងទ័ពក៏ដូចជាប្រជាជននៃប្រទេសទាំងពីរផងដែរអរគុណសម្រាប់ការតាមដានទស្សនាសូមចុច like និង Subscribe ដើម្បីទទួលបានព័ត៌មានផ្សេងៗទៀតជារៀងរាល់ថ្ងៃសូមអរគុណ